ជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទៀតតកតងទៅនឹងស្លាជិរកដដែលដែលជាស្លាជិរកខ្មែរដែលកំពុងដាក់តាំងនៅស្រុកមន្ទីរជាតិបាងកកវីដេអូនេះគឺប្រែស្លាជិរកដដែលប៉ុន្តែនៅម្ខាងមួយទៀតដែលមានពាក្យថាខ្ញុំនៅពីលើដែលស្លាជិរកនេះគឺគេហៅថាស្លាជិរកស្រីចនាស័កអូខ្ញុំភ្លេចប្រាប់ថាតើស្រីចនាស័កបុរៈគឺមានទីតាំងស្ថិតនៅទីណានៅក្នុងផែនទីឬក៏នៅក្នុងតំបន់វត្តសាសន៍អាណាចក្រអង្គរនោះគឺនៅតំបន់នគររាជសីមាពីមុនគេហៅថាមឿងសីមាបាទឥឡូវខ្ញុំសូមបន្តទៀតទៅទៅនឹងស្លាជិរិតម្ខាងទៀតនៃការខ្ញុំប្រែពីលើកមុននោះគឺមានពាក្យថាខ្ញុំពីលើកាន់នឹងចង់បញ្ជាក់ថាខ្ញុំដែលគេសរសេរខាងលើហ្នឹងគឺមិនមែនសំដៅទៅលើទាសករឬក៏អ្នកដែលជាប់គេធ្វើបាបជាទាសាទាសីទេគឺខ្ញុំហ្នឹងគឺសំដៅទៅលើត្រឹមថាជាអ្នកបំរើព្រះខ្ញុំព្រះពីច្រើនគេប្រើចំពោះវត្ថុស័ក្តិសិទ្ធិចំពោះព្រះហើយចឹងណាអញ្ចឹងចំពោះការបូជាខ្លួនក្នុងការបម្រើព្រះហ្នឹងគេប្រើពាក្យខ្ញុំប៉ុន្តែបើសិនជាយើងជាទាសករឬក៏ជាទាសាទាសីអីអាហ្នឹងគេប្រើពាក្យថាទាសាទាសីឬក៏ទាសករយកតែម្ដងបាទចំពោះពាក្យខ្ញុំនេះគឺជាពាក្យរួមប៉ុន្តែនៅពេលដែលគេចង់និយាយមនុស្សប្រុសគេប្រើថាខោចំពោះមនុស្សស្រីគេប្រើថាតៃអញ្ចឹងឃើញក្នុងរចនាបថហ្នឹងមានពាក្យខោពីមុខមានខោបូរវរិទ្ធខោចោអីហ្នឹងប្រហែលជាឈ្មោះរបស់គេអូខ្ញុំនិយាយថាខ្ញុំអត់ចេះប្រែទេប៉ុន្តែគាត់ថាខ្ញុំយល់បានមួយពាក្យមួយពាក្យហើយខ្ញុំអាចថាគិតជារួមម្ដងណាអញ្ចឹងស្លាជិរិតមួយនេះគឺគេនិយាយអំពីអ្នកបម្រើព្រះដែលសម័យមុនអង្គរឬសម័យអង្គរគេហៅពាក្យថាខ្ញុំព្រះប៉ុន្តែនៅសម័យលង្វែកនៅក្នុងរឿងស្ដេចកននោះគឺគេប្រើពាក្យថាពលព្រះវិញម្ដងគេឡើងប្រើពាក្យថាខ្ញុំព្រះទីរៃគេប្រើពាក្យថាពលព្រះពលព្រះហ្នឹងគឺម្នាក់ដែលជាកងតោតរបស់ព្រះជាអ្នកដែលជាកម្លាំងជាអ្នកបម្រើព្រះដូចគ្នាអញ្ចឹងបន្តទៀតគឺនៅក្នុងសម័យអង្គរគឺគេប្រើពាក្យថាខ្ញុំអញ្ចឹងយើងមើលបន្ទាត់ទី1គឺខោបូរវៈរិទ្ធខោចោប្រហែលជាឈ្មោះអ្នកដែលគេបានរៀបនាមមកធ្វើជាខ្ញុំព្រះឬក៏អ្នកបម្រើព្រះទី2គឺខោសំអុយខោសំអុយសំអុយសោតជាដើមគឺដូចជាឈ្មោះដែលគេរៀបនាមមកធ្វើជាខ្ញុំព្រះឬក៏ជាពលព្រះតោះមកទៀតពាក្យថាខ្វៀលខ្សាយកំបិតអញ្ចឹងមានន័យថាខ្វៀលនឹងបើយើងគិតដល់ទៅដូចជាអ្នកថែអាសាបើសិនជាពាក្យសម័យឥឡូវគឺដូចជាពាក្យថាសន្តិសុខឬក៏អ្នកថែទាំអញ្ចឹងណាតទៀតគឺតៃកនអិនខ្វាន់នឹងគឺដូចពាក្យថាកូនណាអញ្ចឹងតៃកនអិននឹងកូនរបស់តៃកនសុនអញ្ចឹងណាតៃកំវៃតៃកនសៀកនយ៉ាតៃកុនឡេអញ្ចឹងគិតទៅឈ្មោះអ្នកដែលជាអ្នកបម្រើរបស់ព្រះគឺតៃនឹងបម្រើស្រីរបស់ខោនឹងបម្រើប្រុសអញ្ចឹងតៃកំវៃកូនតៃថ្លេម
បាម៉ោយអញ្ចឹងណាបាមួយអញ្ចឹងទៅតៃកនរោតៃបនសំកូនតៃវរៈអញ្ចឹងទៅរត់វិយៈហ្នឹងគឺរត់2រត់ហ្នឹងប្រហែលជាអ្នកគ្រប់គ្រង2នាក់អីចឹងគឺមានតៃកនឡាងហើយនិងតៃកនធេងអញ្ចឹងទៅតៃធំអាចថាបំរើផ្នែកធរអាអញ្ចឹងទៅរណូចខូកំវិតខូកនរោមានថាពេលរណូចពេលយប់គឺអ្នកបំរើប្រុសឈ្មោះកំវិតហ្នឹងហើយនឹងខូកនរោហ្នឹងគឺមកយាមម្ដងអញ្ចឹងណានឹងតាមដែលខ្ញុំយល់ទេណាអត់ច្បាស់ប្រកបអីទេខូកំវៃខ្វៀលបន្ទុនខ្វៀលវរៈហេគឺមានថាអ្នកបំរើប្រុសហ្នឹងឈ្មោះកំវៃម្ដងហើយអ្នកថែរសាបន្ទុនអ្នកថែសាឈ្មោះវរហេអីចឹងទៅគ្វាលតុងហ្វុនតៃកបកេបអីចឹងទៅនេះតៃកំបិតហ្នឹងប្រហែលតៃកំបិតហ្នឹងដឹងគឺដូចនិយាយថាកូនកបិតកូនកបិតហើយអ្នកធ្វើមហូបអីដឹងណាតៃខ្លនតៃខ្ននខ្វាន់វីអាហ្នឹងដូចជាតៃខ្ននកូន2អីចឹងសូនតៃខ្ញុំវរះតៃជវិកអសូនខ្ញុំអត់ចេះប្រែទេហើយតៃខ្ញុំវរះនោះគឺអ្នកអមរាស្រីតែជាខ្ញុំព្រះតៃកន្ធិកំបិតសិកនអសចន្ទមត់ទាំង5អា5នោះតើតើនឹងពាក្យថា5ហ្នឹងឯងមកទៅបាទនេះខ្ញុំប្រែត្រុសត្រុសទេគឺតើតឹងគេពពណ៌នេះអំពីខ្ញុំព្រះគឺអ្នកដែលស្ម័គ្រចិត្តស្ម័គ្រកាយមកអំរើព្រះជាងត្រូវចាំថាពាក្យថាខ្ញុំនេះគេប្រើចំពោះតែអ្នកដែលបូជាខ្លួនប្រានចំពោះទីសក្ការៈមិនមែនជាពាក្យសម្ដៅទៅលើទីសកលឬក៏ទីសាទីស័យអីទេជាងបើសិនជាមានជនជាតិណាដែលគេនិយាយថាអូនឯងខ្មែរគឺជាខ្ញុំទីសកលអីហ្នឹងគេគិតខុសទេពាក្យហ្នឹងគឺសម្ដៅទៅលើអ្នកដែលបូជាកាយសម្រាប់ព្រះជាម្ចាស់សម្រាប់អ្នកដែលជាទីសក្ការៈដោយស្មារតីគឺភិជនតាតាយាយយាយគាត់ទៅរៀនធម៌រៀនអាននៅវត្តអញ្ចឹងគឺដូចជាអញ្ចឹងមានអ្នកខ្លះទៅរៀនធម៌អ្នកខ្លះទៅសម្អាតអ្នកខ្លះជួយធ្វើមហូបដល់ព្រះសង្ឃអញ្ចឹងហ្នឹងគឺជាខ្ញុំព្រះហើយហើយហ្នឹងគឺជាពលព្រះហើយសម័យរំលែកហៅពលព្រះសម័យបច្ចុប្បន្នហៅរាជីតាជីអញ្ចឹងទៅឬក៏កូនសិស្សលោកអញ្ចឹងទៅបាទខ្ញុំមានលទ្ធភាពប្រែបានប៉ុណ្ណឹងវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណឹងសូមអរគុណសូមគោរពលា